នាឆ្នាំនេះសកម្មជនហុងកុងមួយចំនួនបានប្រើប្រាស់លេសប្រឆាំងទៅនឹងវិសោធនកម្មច្បាប់បដិសាបានជនសង្ស័យប្រព្រឹត្តបង្កហេតុការហិង្សាជ្រុលនិយមជាច្រើនតាមរយៈការពឹងផ្អែកទៅលើកម្លាំងគាំទ្រពីខាងក្រៅការពិតបានបង្ហាញថាបច្ចុប្បន្នសកម្មភាពបាតកម្មនៅក្នុងទីក្រុងហុងកុងបានដើរហួសព្រំដែននៃបាតកម្មធម្មតាទៅហើយនិងបានប្រែក្លាយជាសកម្មភាពហិង្សាជ្រុលនិយមដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរចំពោះស្ថិរភាពសង្គមនិងសុវត្ថិភាពអាយុជីវិតទ្រព្យសម្បត្តិរបស់ប្រជាជនហុងកុងប្រទេសកម្ពុជាតាំងពីដើមរៀងមកប្រកាន់ជំហរគាំទ្រភាគីចិនយ៉ាងមុតមាំចំពោះបញ្ហាទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងផលប្រយោជន៍ស្នូលរបស់ប្រទេសចិនយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះចំណុចនេះដើម្បីឲ្យមិត្តភ័ក្តិកម្ពុជាដែលព្រួយបារម្ភអំពីបញ្ហាហុងកុងបានយល់ច្បាស់ពីសាច់រឿងពិតនៅក្នុងហេតុការណ៍ចលាចលលើកនេះខ្ញុំចង់ធ្វើការបញ្ជាក់បន្ថែមដូចខាងក្រោមនេះទី1សមត្ថភាពនៃប្រទេសមួយប្រព័ន្ធគ្រប់គ្រង2มันអាចប្រកែកបានឡើយហុងកុងគឺជាទឹកដីរបស់ប្រទេសចិនចាប់តាំងពីហុងកុងត្រូវបានវិលត្រឡប់មកវិញប្រទេសមួយប្រព័ន្ធគ្រប់គ្រង2ជាក់ស្ដែងសម្រាប់បានសមត្ថភាពដែលពិភពលោកទទួលស្គាល់គ្រប់គ្រប់គ្នាគោលលំនាំប្រទេសមួយប្រព័ន្ធគ្រប់គ្រង2ប្រជាជនហុងកុងគ្រប់គ្រងហុងកុងស្វ័យយ័តកម្រិតខ្ពស់ត្រូវបានអនុវត្តបញ្ចូលយ៉ាងពិតប្រាកដហុងកុងរក្សាបានស្ថិរភាពរីកចម្រើនរុងរឿងត្រូវបានទទួលស្គាល់ជារួមជាពលសេដ្ឋកិច្ចសេរីបំផុតប្រចាំពិភពលោកបរិយាកាសធុរកិច្ចនិងសមត្ថភាពប្រកួតប្រជែងអន្តរជាតិរឹងរឹតតែទទួលបានការទទួលស្គាល់យ៉ាងទូលំទូលាយពីសហគមន៍អន្តរជាតិប្រជាជនហុងកុងទទួលបានសិទ្ធិប្រជាធិបតេយ្យមិនធ្លាប់មានពីមុននិងសេរីភាពទូលំទូលាយដែលកម្រមាននៅក្នុងពិភពលោកសន្ទុះនីតិរដ្ឋរបស់ហុងកុងស្ថិតនៅក្នុងជួរមុខគេក្នុងពិភពលោកផលិតផលជាក់ស្ដែងបញ្ជាក់ច្បាស់ថាប្រទេសមួយប្រព័ន្ធគ្រប់គ្រង2គឺជាគោលប្រព័ន្ធរៀបចំល្អបំផុតសម្រាប់រក្សាស្ថិរភាពរីកចម្រើនរុងរឿងរយៈពេលវែងបន្ទាប់ពីហុងកុងវិលត្រឡប់មកវិញរដ្ឋាភិបាលប្រចាំរបស់ចិននឹងបន្តអនុវត្តឥតងាករេចំពោះគោលលំនាំប្រទេសមួយប្រព័ន្ធគ្រប់គ្រង2រក្សាគោលដៅនេះមិនឲ្យប្រែប្រួលឬក៏រង្គោះរង្គើនោះទេទី2អ្វីដែលពួកគេហៅថាការប្រឆាំងតទល់ដោយសន្តិភាពគឺជាសកម្មភាពហិង្សាយ៉ាងណូណជនបង្កហិង្សាហុងកុងមួយចំនួនតូចដែលមានចេតនាមិនល្អញុះញង់ប្រជាជនមិនយល់ច្បាស់ពីការពិតឲ្យចូលរួមលើផ្លូវជាមួយពួកគេយកលេសដែលពួកគេហៅថាការប្រឆាំងតទល់ដោយសន្តិភាពប្រព្រឹត្តអំពើហិង្សាបំផ្លិចបំផ្លាញយ៉ាងពិតប្រាកដពួកគេបង្កអំពើហិង្សានិងវាយប្រហារសភានីតិបញ្ញត្តិនិងការិយាល័យទំនាក់ទំនងរបស់រដ្ឋាភិបាលប្រចាំតំបន់រដ្ឋបាលពិសេសហុងកុងបំផ្លិចបំផ្លាញមិនសំចៃដៃទៅលើបរិការសាធារណៈស្ទប់ទុកឧបករណ៍គ្រោះថ្នាក់និងអាវុធវាយប្រហារខុសច្បាប់ប្រើប្រាស់វិធីសាស្ត្រគ្រោះថ្នាក់ទៅដល់អាយុជីវិតដូចជាបំផ្លោងគ្រាប់បែកភ្លើងជាដើមដើម្បីធ្វើការវាយឆ្មក់ទៅលើប៉ូលីសហុំពាត់រួចវាយឬក៏ខំបដាច់ម្រាមដៃរបស់ប៉ូលីសប្រមាថបំផ្លាញនិមិត្តសញ្ញាជាតិនិងទង់ជាតិពួកគេថែមទាំងបំផ្លាញសណ្តាប់ធ្នាប់ចរាចរណ៍សាធារណៈតាមតែអំពើចិត្តដណ្ដើមវិទីអាកាសយានដ្ឋានហុំពាត់វាយប្រហារទៅលើទេសចរនិងអ្នកកាសែតដែលមិនជាប់ពាក់ព័ន្ធអំពើហិង្សាទាំងនេះជន់ប្រមាថធ្ងន់ធ្ងរចំពោះនីតិរដ្ឋរបស់ហុងកុងគំរាមកំហែងទៅដល់សុវត្ថិភាពអាយុជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាជនហុងកុងច្បាស់ណាសកម្មជនបង្កហិង្សាមួយចំនួននៅហុងកុងមិនមែនដើម្បីទាមទារប្រឆាំងទៅនឹងច្បាប់បដិសាបានជនសង្ស័យនោះទេគោលដៅរបស់ពួកគេគឺបង្កឲ្យហុងកុងកើតចលាចលនិងធ្លាក់លិចលង់រួចកំទេចប្រទេសមួយប្រព័ន្ធគ្រប់គ្រង2ក្រុមបាតកោប្រព្រឹត្តហិង្សាហុងកុងបំផ្លាញស្ថិរភាពរីកចម្រើនរុងរឿងរបស់ហុងកុងពោពេញទៅដោយចរិតលក្ខណៈធ្ងន់ធ្ងរនិងឥទ្ធិពលអាក្រក់បំផុតទី3គាំទ្រសមត្ថកិច្ចហុងកុងអនុវត្តច្បាប់ដោយមើងម៉ាត់
រដ្ឋាភិបាលនិងសារព័ត៌មានប្រចាំប្រទេសមួយចំនួនដូចជាសហរដ្ឋអាមេរិកជាដើមកិច្ចមិនលើកឡើងអំពីសកម្មភាពហិង្សាដែលគ្មានច្បាប់ទម្លាប់របស់សកម្មជនល្មើសច្បាប់នោះទេតែបែរជាចោទប្រកាន់ទាំងកំរោលមកលើសកម្មភាពអនុវត្តច្បាប់ប្រកបទៅដោយលក្ខណៈការពារនិងអត់ធន់ខ្ពស់របស់សមត្ថកិច្ចហុងកុងទៅវិញខ្ញុំគិតថាមិត្តកម្ពុជាច្បាស់ជាចាំបានថាតើសមត្ថកិច្ចអាមេរិកបានចាត់វិធានការយ៉ាងណាចំពោះចលនា Occupy Wall Street កាលពីឆ្នាំ2011អ្វីដែលខ្ញុំចង់និយាយគឺរដ្ឋាភិបាលប្រចាំចិនបដិញ្ញាដាច់ខាតគ្រប់គ្រងប្រធានាធិបតីហុងកុងលោកស្រី Carrie Lam ដឹកនាំរដ្ឋបាលតំបន់រដ្ឋបាលពិសេសអនុវត្តគោលនយោបាយតាមច្បាប់បដិញ្ញាគ្រប់គ្រងរដ្ឋបន្តឹងការអនុវត្តច្បាប់ដោយមើងម៉ាត់បដិញ្ញាគ្រប់គ្រងសមត្ថកិច្ចនិងស្ថាប័នតុលាការតំបន់រដ្ឋបាលពិសេសហុងកុងដាក់ទោសទណ្ឌសកម្មជនប្រព្រឹត្តបទល្មើសហិង្សាទៅតាមច្បាប់បដិញ្ញាគ្រប់គ្រងសកម្មភាពការពារនីតិរដ្ឋនិងសណ្តាប់ធ្នាប់សង្គមហុងកុងរបស់បុគ្គលស្នេហាជាតិនិងស្នេហាហុងកុងទាំងឡាយយើងខ្ញុំជឿជាក់ថាក្រោមការគ្រប់គ្រងយ៉ាងមុតមមរបស់រដ្ឋាភិបាលប្រចាំចិនរួមជាមួយនឹងសាមគ្គីភាពជាថ្លង់មួយរវាងលោកស្រី Carrie Lam ប្រធានប្រតិបត្តិនឹងរដ្ឋបាលតំបន់រដ្ឋបាលពិសេសហុងកុងជាមួយនឹងអ្នកស្នេហាជាតិស្នេហាហុងកុងទាំងឡាយហុងកុងច្បាស់ជានឹងវិលមករកស្ថានភាពសង្គមនីតិរដ្ឋនិងប្រកបទៅដោយសន្តិភាពវិញឆាប់ឆាប់នេះជាក់ជាមិនខានទី4ភាពចលាចលនៃទីក្រុងហុងកុងជាលទ្ធផលនៃការជ្រៀតជ្រែកពីកម្លាំងខាងក្រៅនៅក្នុងស្ថានភាពមួយនេះវាជាកិច្ចការផ្ទៃក្នុងមួយរបស់ប្រទេសចិនតែប្រចាំប្រទេសមួយចំនួនបែរជាមានភាពសកម្មខ្លាំងណាស់លោកស្រី Nancy Pelosi ប្រធានសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកបែរជានិយាយថាហេតុការណ៍បាតុកម្មដែលកើតមាននៅក្នុងទីក្រុងហុងកុងជាទិដ្ឋភាពដ៏ស្រស់ស្អាតមួយជាងនេះទៅទៀតមានសមាជិកសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកមួយចំនួនបានសម្ដែងការព្រួយបារម្ភចំពោះទង្វើអនុវត្តច្បាប់របស់សមត្ថកិច្ចហុងកុងស្ថាប័នសហរដ្ឋអាមេរិកប្រចាំនៅតំបន់រដ្ឋបាលពិសេសហុងកុងបានរៀបចំមន្ត្រីជាន់ខ្ពស់ដើម្បីទទួលជួបជាមួយនឹងអ្នកដឹកនាំសកម្មភាពប្រឆាំងចិនបង្កចលាចលនៅហុងកុងដើម្បីធ្វើជាខ្នងបង្អែកទៅដល់សកម្មភាពខុសច្បាប់នៃក្រុមសកម្មជនបង្កហិង្សាការសម្ដែងយ៉ាងអាក្រក់នៅក្នុងស្ថានភាពចលាចលនៃទីក្រុងហុងកុងរបស់អ្នកនយោបាយប្រចាំប្រទេសមួយចំនួនរួមទាំងសហរដ្ឋអាមេរិកផងដែរនោះបង្ហាញយ៉ាងណណល់ថាអ្វីជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃតួអង្គមិនល្អដែលសហរដ្ឋអាមេរិកកំពុងតែដើរតួនៅក្នុងស្ថានភាពចលាចលទីក្រុងហុងកុងធ្វើឲ្យខ្ញុំនឹកទៅដល់សកម្មភាពបដិវត្តពណ៌ដែលធ្លាប់កើតមានឡើងនៅអឺរ៉ុបខាងកើតអាស៊ីកណ្ដាលព្រមទាំងប្រទេសមួយចំនួនក្នុងទ្វីបអាហ្វ្រិកសហរដ្ឋអាមេរិកចាត់ទុកខ្លួនជាប៉មបំភ្លឺសេរីភាពពិភពលោកដោយអះអាងថាខ្លួននឹងដោះស្រាយបញ្ហាពិភពលោកជាការពិតការយកលេសការពារលទ្ធិប្រជាធិបតេយ្យសេរីភាពចាំងមុខរួចបង្កចលាចលក្នុងកិច្ចការផ្ទៃក្នុងនិងផ្លាស់ប្ដូរអំណាចនយោបាយក្នុងប្រទេសដទៃគឺជាយុទ្ធវិធីដែលអាមេរិកតែងទម្លាប់អនុវត្តជារៀងរាល់លើកតតងជាមួយនឹងកម្ពុជាវិញថ្មីៗនេះមានកម្លាំងខាងក្រៅបានប្រឌិតពាក្យចចាមអារាមតតងទៅនឹងកិច្ចការផ្ទៃក្នុងកម្ពុជាដែលជាប្រទេសអធិបតេយ្យមួយទន្ទឹមគ្នានោះដែរពួកគេបានប្រឌិតព័ត៌មានឥតឈប់ឈរដោយចោទថាចិននិងកម្ពុជាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសម្ងាត់អ្វីមួយបន្តិចថាចិនចង់សាងសង់មូលដ្ឋានទ័ពជើងទឹកនិងប្រលានយន្តហោះយោធានៅលើទឹកដីខេត្តកោះកុងប្រទេសកម្ពុជាបន្តិចទៅជាថាចិនចង់បង្កើតមូលដ្ឋានទ័ពជើងទឹកនៅសមុទ្ររៀមទឹកដីខេត្តប្រសេនុ
ទាំងអស់នេះសុទ្ធតែជាព័ត៌មានប្រឌិតបំផ្លើសពោពេញទៅដោយចេតនាល្បិចកលផ្សេងៗពួកគេមិនបានចាត់ទុកកិច្ចសហប្រតិបត្តិការបើកចំហនិងដំណាលភាពរវាងចិននិងកម្ពុជាក្នុងកែភ្នែកនោះទេបែរជាមានគំនិតបង្កចលាចលដោយបំភាន់ក្រសែភ្នែកប្រជាពលរដ្ឋធ្វើការប្រឌិតព័ត៌មានคล้ายๆលៀបពណ៌និងបំផ្លាញកិច្ចសហប្រតិបត្តិការផ្ដល់ផលប្រយោជន៍ទៅវិញទៅមករវាងចិននិងកម្ពុជានេះគឺជាកន្លងនៃការជ្រៀតជ្រែកដោយកំរោលទៅលើកិច្ចការផ្ទៃក្នុងប្រទេសដទៃគឺជាទង្វើជន់ឈ្លីជាសាធារណៈទៅលើគោលការណ៍គ្រឹះនៃច្បាប់អន្តរជាតិនិងទំនាក់ទំនងអន្តរជាតិយើងខ្ញុំសូមប្រឆាំងជាដាច់ខាតចំពោះទង្វើបែបនេះ